បាទសូមជម្រាបសួរដល់បងប្អូនប្រុសស្រីយើងទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានឡានមួយគ្រឿង RX330 មកជម្រាបជូនបងប្អូនប្រុសស្រីយើងទាំងអស់គ្នាហើយមុននឹងជម្រាបជូននឹងចូលដល់សាច់រឿងនៃឡានមួយគ្រឿងនេះខ្ញុំបាទក៏សូមសនំពរឲ្យបងប្អូនប្រុសស្រីទាំងអស់គ្នាជួយSubscribe នៅ Channel របស់ខ្ញុំបាទម្នាក់មួយមកបើសិនជាបងប្អូនមិនតាន់បាន Subscribe ទេហើយបើសិនជាបងប្អូនបាន Subscribe ហើយបងប្អូនកុំភ្លេចជួយចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីដែលតាក់ទងជាមួយនឹងការផ្សព្វផ្សាយឡានបាទហើយថ្ងៃនេះគឺជាថ្ងៃមួយដ៏ពិសេសសម្រាប់ឡានមួយគ្រឿងនេះព្រោះថាឡានមួយគ្រឿងលុយស៊ីស RX330មួយគ្រឿងពណ៌ទឹកមាសនេះគឺចង់ផ្សព្វផ្សាយលក់ជូនដល់បងប្អូនប្រុសស្រីយើងក្រែងលោបងប្អូនប្រុសស្រីយើងនៅគាត់ចង់បានបាទប្រភេទឡាន RX330 បាទ RX330 ហើយចេញពីម្ចាស់ផ្ទាល់តែម្ដងបងប្អូនណាម្ចាស់ផ្ទាល់ម្ចាស់ដើមហ្មងបាទអញ្ចឹងគាត់បានពឹងពាក់ខ្ញុំបាទនឹងឲ្យជួយផ្សព្វផ្សាយរថយន្តមួយគ្រឿងនេះបាទហើយដូចបញ្ជាក់បងប្អូនទៅហើយថាខ្ញុំបានត្រឹមតែមកផ្សព្វផ្សាយទេពាក់ព័ន្ធជាមួយនឹងតម្លៃថ្លៃធ្នូពាក់ព័ន្ធជាមួយនឹងការតម្លៃគឺអាស្រ័យលើបងប្អូនប្រុសស្រីអាចចរចាគ្នាជាមួយនឹងម្ចាស់ឡានហើយខ្ញុំអាប់ដេតលេខទូរស័ព្ទម្ចាស់ឡានហ្នឹងគឺនៅពីខាងក្រោមបាទនៅពីខាងក្រោមនៃវីដេអូនេះបាទអញ្ចឹងបើសិនជាបងប្អូនចង់បានបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទបាទលេខទូរស័ព្ទម្ចាស់ឡានពីខាងក្រោមផ្ទាល់តែម្ដងមិនចាំបាច់ជួបអ្នកគូជេមិនចាំបាច់ជួបអីទេបាទព្រោះថាតែជាទូទៅគឺខ្ញុំផ្សព្វផ្សាយគឺមិនដាក់លេខទូរស័ព្ទខ្លួនឯងទេបាទហើយដើម្បីគៀបដើម្បីយកខ្ចង់យកអីនោះគឺអត់មានទេណាបងប្អូនណាគ្រាន់តែបានថាបងម្ចាស់ឡានហ្នឹងគាត់ឲ្យបាន $410អីចឹងមកបាទថ្ងៃនេះគឺគាត់ជាម្ចាស់ផ្ទាល់នៃរថយន្តមួយហ្នឹងគឺគាត់ទិញខ្លួនឯងអូសចេញមកពីឃ្លាំងថ្ងៃនេះគាត់ចង់លក់ជូនដល់បងប្អូនប្រុសស្រីណាដែលគាត់ចង់ទិញចឹងណាបាទគាត់ចង់ទិញចង់បានប្រភេទឡានលុយស៊ីស RX330 នេះយកទៅប្រើបងប្អូនអាចទំនាក់ទំនងមកបាទឥឡូវយើងកុំឲ្យយូរបាទកុំឲ្យវែងឆ្ងាយអនឡាញគឺខ្ញុំបាទនឹងអត្ថាធិប្បាយនៅរថយន្តមួយគ្រឿង RX300 មួយគ្រឿងនេះបាទឡាននេះគឺ RX330 បាទ RX330 ប៉ុង1ណាបងប្អូនណាប៉ុង1ឆ្នាំផលិតវាគឺ04បាទ2004ដែលបានធ្វើស្លាកលេខឲ្យបាត់ដំបង 2C បាទប័ណ្ណដំបង 2C ហើយប័ណ្ណដំបង 2C នេះគឺមិនមែនស្លាកលេខកាត់ឈ្មោះទេបាទហើយក៏មិនមែនស្លាកលេខកាត់ឈ្មោះពីម្ពិញចូលប័ណ្ណដំបងអីដែរគឺជាស្លាកលេខស៊ីនមកតែម្ដងមិនមែនជាន់ថ្មីមិនមែនជាន់អីទេបាទគឺជាស្លាកលេខស៊ីនហ្មងបងប្អូនស្លាកលេខស៊ីនមានន័យថាពាក់ព័ន្ធគាត់ទើបតែនឹងជិះបានក្នុងឆ្នាំ2018បាទគាត់ធ្វើស្លាកលេខហ្នឹងណា2018អញ្ចឹងគាត់ទើបតែនឹងជិះបានខ្ទង់ប្រហែលជា72ឆ្នាំបងប្អូនបាទហើយគាត់ទិញក្រដាស់ពន្ធសុទ្ធសាតហ្មងបាទឡាននេះគឺថ្មីណាបងប្អូនថ្មីដល់ល្មែនតែនបាទថ្មីមែនតែនដោយទីឡានយើងអូសឃ្លាំងដូចគ្នាអញ្ចឹងបាទថ្មី
ចាស់ហ្មងថ្នាំស៊ីនមជ្ឈុំណាបងប្អូនថ្នាំស៊ីនមជ្ឈុំបាទហើយសាច់ដែកមកក្រោយអត់បុកអត់ប៉ះទេបាទសាច់ដែកអត់បុកអត់ប៉ះទេគឺមកស្អាតមកអែមតែម្ដងហើយមើលបងប្អូនឃើញស្រាប់ហើយខ្ញុំតិចទៀតខ្ញុំនឹងថតក្លុកកលៀតឲ្យបងប្អូនមើលដើម្បីជាសាក់សីកុំឲ្យថាខ្ញុំថាជាផ្សព្វផ្សាយថាស៊ីនថាអីចឹងទៅប៉ុន្តែបងប្អូនមើលជាក់ស្ដែងណាបងប្អូនមើលជាក់ស្ដែងឡាននេះគឺជាឡានអ្នកជិះសុតសាតហ្មងបាទមិនមែនជាឡានអ្នកគក់ជេមិនមែនជាឡានអ្នករកស៊ីលក់ដូរអីលក់ចេញទិញចូលអីគឺអត់មានទេបាទគាត់អ្នកបាទគាត់អ្នកជិះសុតសាតហ្មងបាទហើយគាត់ទិញគាត់ទិញឈ្មោះគាត់ដាក់ឈ្មោះផោះគាត់តែម្ដងហើយបងប្អូនចង់កាត់ឈ្មោះកាត់អីក៏បានទៀតឯកសារពន្ធគឺត្រឹមត្រូវស្របតាមផ្លូវច្បាប់ម្ល៉េះហើយបងបើសិនជាបងប្អូនខ្លាចបងប្អូនអីអាចឆែកណាទី1ឆែកប្រវត្តិបុកជាមួយនឹងអូតូឆែកទៅបាទហើយទី2បងប្អូនអាចឆែកឯកសារជាមួយនឹងមន្ទីរសាធារណការបាទបងប្អូនទេសួរគាត់សុំស្លាកលេខសុំអីចឹងមកថាស្លាកលេខម៉ានអីម៉ានបងប្អូនយកទៅឆែកទៅពន្ធត្រឹមត្រូវអត់អីអត់ប៉ុន្តែតាមខ្ញុំត្រួតពិនិត្យមើលថាពន្ធឯកសារគឺត្រឹមត្រូវស្របតាមផ្លូវច្បាប់ទាំងអស់តែម្ដងបាទហើយឈៀកហ្នឹងគឺឈៀកមិនទាន់បាននេះទេបងប្អូនណាគឺឈៀកណាឈៀកលេខទួឡើយទេបងប្អូនណាឆែកឆាស់លេខទួបាទនេះគឺលេខទួផោវាហើយឈៀកលេខទួបងប្អូនអង្គស្រាប់ហើយឡានយើងមុននឹងធ្វើស្លាកលេខគឺយើងយកទៅឈៀកសិនហើយយើងអត់មានអីឈៀកអត់មានស្លាកលេខឈៀកគឺឈៀកលេខទួអញ្ចឹងផុតកំណត់ថ្ងៃទី24ខែ8 2020បាទនេះគោលបញ្ញត្តិផៅវាបាទហើយលេខទួបងប្អូនអាចយកទៅឆែកបានយកទៅឆែកជាមួយនឹងអូតូឆែកបានថាតើឡាននេះមានប្រវត្តិបុកឬអត់បាទបើតាមគឺខ្ញុំមើលគឺខ្ញុំមើលឃើញអត់មានធ្លាប់បុកប៉ះអីសូម្បីតែបន្តិចទេទាំងមុខទាំងក្រោយទាំងឆ្វេងទាំងស្ដាំទាំងលើទាំងក្រោមអត់ធ្លាប់គៀអត់ធ្លាប់បុកអត់ធ្លាប់អីទេបាទហើយវាមិនមែនណានេះទេដូចតែកាងដូចអីវិញវាមានកោតអីខ្លះត្រង់នេះអញ្ចឹងណាព្រោះឡានគាត់អ្នកជិះគាត់ជិះរយៈពេល2ឆ្នាំអញ្ចឹងវាតែតែមានកោតមានអីខ្លះតិចតួអញ្ចឹងហើយហើយស្លាកលេខនេះបងប្អូនណាស្លាកលេខស៊ីន 2C នេះស្លាកលេខស៊ីនហ្មងបាទហើយមាន QR code ទៀតនេះមាន QR code មានអីត្រឹមត្រូវទាំងអស់បាទហើយលេខឡើងនេះណាបងប្អូនលេខល្អហ្មងបាទលេខហ្នឹងគឺល្អលេខឡើងបូកសរុបទៅ9ក្រប់បងប្អូនអាចសួរគាត់បានថាស្លាកលេខហ្នឹងគឺស្លាកលេខប៉ុន្មានអីបានបាទហើយឡាននេះគឺគាត់តុបតែងហើយមានគេមានក្រូមេក្រូអីនេះបងប្អូននឹងស្រាប់ហើយតែងក៏អស់មិនតិចដែរបើសិនជាបងប្អូនទិញឡានឃ្លាំងណាបាទប៉ុន្តែឡាននេះអ្វីដែលពិសេសគឺគាត់បានតែងហើយឡានថ្នាំម៉ាស៊ីនមជ្ឈុំសាច់ដែកមុខក្រោយអត់បុកអត់ប៉ះជាហៀងមុខក្រោយម៉ាស៊ីនប្រអប់លេខល្អបាទម៉ាស៊ីនប្រអប់លេខល្អអត់មានទាស់ទេបាទពាក់ព័ន្ធជាមួយនឹងឡានគឺខ្ញុំធានាជូនបងប្អូន 100% គឺអត់មានកន្លែងទាស់អត់មានកន្លែងអន់ចិត្តអន់អីទេបាទឥឡូវមកបងប្អូនយើងមកមើលបាទលក្ខណៈពិសេសផៅវាគាត់បានបំពាក់ sensor ណាបងប្អូនណានេះបំពាក់ sensor ទាំងមុខទាំងក្រោយនេះ sensor ពីមុខមាន8ក្រប់1 2 3 4ពីមុខមាន4ក្រប់ពីក្រោយមាន4អញ្ចឹងនៅពេលដែលបងប្អូនបើកទៅចិត្តពេលនៅសល់កន្លះម៉ែត្រអីវិញប៉ះក្លានប៉ះអីវិញវាស្រែកឲ្យយើងណាអញ្ចឹងគាត់ដាក់អាហ្នឹងគឺថ្លៃដែរដូចជា100ជាងនោះបងប្អូនណាឬ180ដុល្លារគឺខ្ញុំមិនច្បាស់ទេបាទហើយតបូលនេះបងប្អូនណាមានស្នាមគ្រោះបន្តិចបន្តិចតែប៉ុណ្ណេះប៉ុន្តែនេះថ្នាំស៊ីនភវាគេអត់បាញ់ទេបើបាញ់ទៅវាខូចថ្នាំស៊ីនបាទឥឡូវគឺយើងមកមើលនៅផ្នែកខាងក្នុងម្ដងបងប្អូនណាផ្នែកខាងក្នុងបាទខាងក្រៅបងប្អូនបានឃើញហើយបងប្អូនដឹងស្រាប់ហើយលុយស៊ីអអិច330គឺជាកៅអីចុចទាំងសងខាងបាទវាទៅនើបជាង300ដូចបងប្អូនឃើញខ្ញុំផ្សព្វផ្សាយលុយស៊ីអអិច300ច្រើនលើកច្រើនសារហើយបាទប៉ុន្តែអានេះវាទំនើបជាង
ទំនើបជាង330វាទំនើបជាង OX 300បាទអឺបងប្អូនមើលឃើញមកកឡុកកលៀតនេះលេខកូដបាទនេះលេខកូដនេះជាលេខកូដស៊ីនផោះវាតែម្ដងបាទបងប្អូនមើលតាមទ្វារតាមអីនេះมันធ្លាប់បានបុកมันធ្លាប់អីទេបងប្អូនគេថាគាត់មកទិញណាខ្ញុំហ៊ានអះអាង 100% តែម្ដងគឺឡានអត់បុកគឺឡានស្អាតហ្មងបងប្អូនណាឡានស្អាតអត់បុកឯងមកបៀកมันបន្តិចក៏អត់ធ្លាប់បុកដែរខ្ញុំមិននិយាយលើកាងទេណាបងប្អូនណាគឺយើងបុកក្នុងទីនេះគឺយើងបុកលើសាច់ដែកបាទឧទាហរណ៍ថាវាគៀទ្វាវាបុកទ្វាបុកអីវ៉ាន់អ្នកបងប្អូនឃើញអត់មានធ្លាប់បុកធ្លាប់អីតិចទេគឺទ្វាវានោះស្អាតភ្លឹងតែម្ដងគឺទ្វាស៊ីនផវាទៀតលេខកូដនេះគឺជាលេខកូដស៊ីនមិនមែនលេខកូដខ្លាញ់ខ្លាយលេខកូដធ្វើលេខកូដអីទេបងប្អូនណាបាទហើយបងប្អូនមើលកឡុកកលៀតគៀននៅកន្លែងនេះបានអ្នកឃើញឃើញភ្លឹងហ្នឹងឡានគឺយើងតាមធម្មតាបងប្អូនយើងមើលគឺយើងមិនខុសគ្នាទេបាទយើងមើលមិនខុសគ្នាទេឡានមើលដូចតែគ្នាហ្នឹងអញ្ចឹងគឺខ្ញុំធានាជូនបងប្អូន 100% តែម្ដងបាទ 100% តែម្ដងគឺអត់បុកមុខក្រោយជាហៀងឆ្វេងស្ដាំអីអីអត់បុកអត់អីទេណាហើយវាមានទៀតបងប្អូនណាគាត់បានបំពាក់កាមេរ៉ាមុខហើយនេះកាមេរ៉ាមុខហើយកាមេរ៉ាក្រោយក៏មានដែរបាទអានេះប្រភេទអOX330 ប៉ុង1បាទឡានប្រភេទឡានធម្មតាទេណាឡានធម្មតាទេខាងក្នុងវាស្អាតខ្លាំងណាស់ណាបងប្អូនណាស្អាតមែនតែនអត់មានកូដអត់មានកលឹកកលាយអត់មានអីទេស្រោមពុកគឺជាស្រោមពុកស៊ីនតែម្ដងណាឃើញណាបងប្អូនឃើញនឹងស្អាតភ្លឹងហ្មងបងប្អូនណាតម្លៃថ្លៃធ្នូណាបងប្អូនតម្លៃថ្លៃធ្នូនៅពីខាងក្រោមវីដេអូហើយនឹងបងប្អូនអាចចរចាជាមួយនឹងម្ចាស់ឡានមកបាទចរចាតម្លៃប្រមាណអីប្រមាណបងប្អូនអាចទិញបានអ្នកម្ចាស់ឡានក៏អាចលក់បានអីបានអញ្ចឹងបងប្អូនអាចចរចាមកបាទសាច់លើបងប្អូនទេនេះគឺខ្ញុំថតបាទពងទាំងអស់គឺមាន8បាទគឺខ្ញុំថតពីខាងក្នុងឲ្យបងប្អូនមើលសិនបងប្អូនមើលកៅអីអីវិញអត់មានដាច់អត់មានអីទេណាភ្លឹងតែម្ដងបងប្អូនទនីជូនឥឡូវទ្វារខាងនេះគឺបងប្អូនបានមើលឃើញហើយថាពិតជាស្អាតបាទអត់មានទាស់ទេបាទពណ៌ហ្នឹងពណ៌ស៊ីនទៀតបងប្អូនណាពណ៌ស៊ីនទៀតនេះបងប្អូនគាត់ចេះមើលណាបងប្អូនគាត់ចេះមើលគឺគាត់ដឹងថាពណ៌ស៊ីនមិនពណ៌ស៊ីនគឺគាត់មើលលេខកូដនេះមកបាទមើលលេខកូដគឺគាត់អាចមើលដឹងហើយបាទអញ្ចឹងណាបាទឡានគឺស្អាតភ្លឹងហ្មងបងប្អូនអត់មានកន្លែងទាស់អត់បុកអត់អីទេបាទថ្មីថ្មីជ្រើងហ្មងបងប្អូនណាថ្មីថ្មីក្នុងទីនេះមានន័យថា330សេរីគ្នាវា330ដូចគ្នាគឺឡានស្អាតបាទបងប្អូនមើលកឡុកកលៀតគៀនកោះអីគៀនទ្វារគៀនអីអីគឺនេះមកមើលឡានគឺអត់ទាស់ទេបងប្អូនតនីជូនបងប្អូន 100% គឺតនីជូនថាសាច់ដែកគឺអត់ទាស់ទឹកថ្នាំគឺអត់ទាស់បាទគ្រឿងជ័រគឺអត់ទាស់បាទស្រោមពុកស្រោមអីគ្រឿងតុបតែងគឺអត់ទាស់គាត់តុបតែងឲ្យទាំងអស់ហ្មងបាទអ្វីដែលសំខាន់គឺបងប្អូនណាបងប្អូនអាចទេចរចាជាមួយនឹងតម្លៃថ្លៃធ្នូជាមួយនឹងគាត់ថាតើគាត់ដាច់ប្រមាណអីប្រមាណព្រោះខ្ញុំអត់មានសិតទេខ្ញុំគ្រាន់តែថាខ្ញុំឡានមើលខ្ញុំមើលឃើញប៉ុណ្ណាគឺខ្ញុំប្រាប់ជូនបងប្អូនប៉ុណ្ណឹងបាទនេះគឺជាកស៊ូស៊ីនផោវាទាំងអស់បងប្អូនណានេះគឺកស៊ូស៊ីនផោវាហ៎នេះស្អាតភ្លឹងហ្មងអត់ធ្លាប់គេទេតាគៀកខាងនេះក៏មិនធ្លាប់គេដែរហើយថ្នាំគឺនៅថ្នាំស៊ីនទៀតណាបងប្អូនណាបាទហើយមានកូដអីកន្លះទីតិចតិចតិចទាំងនេះមើលស្ទើរតែមិនឃើញណាបាទហើយកង់គឺកង់នៅសល់ 80% បាទមកមកបងប្អូនយកទៅជិះបានអញ្ចឹងបងប្អូនស្រឡាញ់ចូលចិត្តប្រភេទឡាន OX330 ណា OX330 បើកដបូលបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមគឺខ្ញុំធានាជូនបងប្អូន 100% គឺអត់បុកអត់ប៉ះអត់កាត់តបាទអត់បដូរពណ៌ឯកសារពន្ធគឺត្រឹមត្រូវហ្មងបាទឯកសារពន្ធគឺត្រឹមត្រូវ
បងប្អូនថាមកបើមកទិញហើយមិនຕົកចិត្តមិនអីទេគឺមកចង់ពេលតែតាក់តងត្រូវរូវគ្នាជាមួយម្ចាស់ឡានហើយណាបាទចង់ឲ្យខ្ញុំជួយធានាជួយអីក៏បានដែរបាទឲ្យជួយធានាជួយអីក៏បានដែរបងប្អូនអាចទំនាក់ទំនងមកចាំខ្ញុំជួយធានាពាក់ព័ន្ធជាមួយនឹងឯកសារមូលហេតុអីបានជាខ្ញុំមិនបានផលប្រយោជន៍អីផងយើងចាំអាចទៅធានាធ្វើអីហ៎ធានាធ្វើអីបាទដោយសារតែវារឿងប៉ັດបងប្អូនបាទមានរឿងអីត្រូវខ្លាចឯកសារពន្ធត្រឹមត្រូវតាមស្របច្បាប់មានរឿងអីត្រូវខ្លាចមានទេបងប្អូនបាទអញ្ចឹងបងប្អូនអាចមើលមកទំនាក់ទំនងជាមួយនឹងគាត់បាទគឺឡាននេះគឺស្អាតមែនតែនគឺធានាជូនបងប្អូន 100% គឺអត់បុកអត់ប៉ះ303អអិចប៉ុង1ណាបងប្អូនណាប៉ុង1ខាងក្នុងស្អាតខាងក្រៅស្អាតបាទសាច់ដាច់មកក្រោយអត់បុកអត់ប៉ះទឹកថ្នាំបាទទឹកថ្នាំស៊ីនបាទទឹកថ្នាំស៊ីនហើយបងប្អូនមើលកលុកកលៀតគៀនកោះនៅកលោះកលៀនត្រឹងនេះវិញមកធ្លាប់បុកធ្លាប់កាសធ្លាប់ប៉ះធ្លាប់អីគឺអាចមើលឃើញហើយម៉ាស៊ីនប្រអប់លេខគឺធានាឲ្យឡានមិនមានប្រវត្តិដាក់គេបាទឈ្មោះម្ចាស់ដើមបាទកាត់ឈ្មោះបានផ្ដិតមេដៃចេញមកពីឈ្មោះម្ចាស់ដើមគឺបាន 100% តែម្ដងបាទកាត់ឈ្មោះធានាថាកាត់ឈ្មោះបាន 100% បងប្អូនចង់យកទៅកាត់នៅណាក៏បានដែរបាទកាត់នៅពេញកាត់នៅសៀមរាបកាត់នៅកំពង់សោមអីកាត់នៅណាក៏បានដែរឲ្យតែបងប្អូនថាកាត់បាទហើយមើលជារៀងខាងនេះឯងហ្នឹងណាបាទបងប្អូនមើលតាគៀអីវាវានេះគឺនៅស៊ីនទាំងអស់ហ្មងបងប្អូនអត់ទាន់បានធ្លាប់ធ្វើត្រូវភ្លើងត្រូវអីទេបាទខ្លះណាខ្លះណា330ខ្លះគឺមិនស្អាតទេប៉ុន្តែ331នេះគឺស្អាតអត់មានកន្លែងទាស់ត្រង់កន្លែងណាបាទនិយាយថាមកសាច់ឡានណាសាច់ឡានសាច់គ្រឿងជ័រសាច់ដែកទឹកថ្នាំអត់មានកន្លែងទាស់កន្លែងអីទេគ្រឿងតុបតែងឲ្យមកកំ ple ទាំងអស់បាទគ្រឿងតុបតែងមកកំ ple អត់មានកន្លែងណាមួយបងប្អូនពិបាកយកទៅតុបតែងមិនអត់ទេបើនិយាយរួមទៅបងប្អូនយកទៅតែងវាតិចបាទកាមេរ៉ាមានគ្រឿងតុបតែងខាងក្រៅគឺមានឲ្យអស់បាទខ្លះណាក៏ចង់ដាក់នេះខ្លះណាក៏ចង់ដាក់នោះអញ្ចឹងទៅវាអាចខុសចិត្តគ្នាអញ្ចឹងណាប៉ុន្តែបើបងប្អូនទិញយកនៅឡានប្រភេទមួយនេះគឺมันខុសបំឡងទេមិនមែនថាខ្ញុំនឹងផ្សព្វផ្សាយបានប្រមាណបានចេះតែសាលថាឡានស្អាតខ្ញុំមើលឃើញស្អាតខ្ញុំប្រាប់បងប្អូនថាឡានស្អាតបើមើលឃើញមិនស្អាតប្រាប់បងប្អូនថាឡានមិនស្អាតមកឥឡូវបងប្អូនមើលអាតំណបាតពីខាងក្រោមណានេះគ្រឿងផ្សំភវិនេះនេះបាទមើលតំណបាតខាងក្រោមបងប្អូនឃើញខ្ចីមកបងប្អូនណាខ្ចីអត់មានធ្លាប់ប៉ះធ្លាប់អីមិនទីក៏អត់មានផងបាទអត់មានធ្លាប់ប៉ះធ្លាប់អីមិនទីទេបាទបងប្អូនយកគ្រូមកពីណាក៏បានឬឲ្យខ្ញុំធានាឲ្យក៏បានឲ្យម្ចាស់គាត់ធានាឲ្យក៏បានអីក៏បានណាបាទធ្វើលិខិតធានាក៏បានអីក៏បានណាថាឡានអត់បុកអត់ប៉ះបាទឡានអត់បុកអត់ប៉ះបងប្អូនឃើញទេគឺផ្លឹងហ្មងណាសំណប់បាតវាគឺអត់មានបែកអត់មានអីទេហើយច្រេះបងប្អូនច្រេះក៏អត់មានដែរធានាច្រេះទៀតបាទឡានខ្លះគេអត់ធានាច្រេះទេប៉ុន្តែឡាននេះគឺធានាថាអត់មានច្រេះទេបាទគឺធានាថាអត់មានច្រេះបាទ 100% តែម្ដងអត់បុកអត់កឡាប់អត់កាត់តអត់ច្រេះបាទជាប្រភេទឡានសាច់ដែកស្អាតបាទសាច់ដែកស្អាតបាទដូចតែបងប្អូនទិញក្នុងឃ្លាំងដូចតែគ្នាអញ្ចឹងបាទព្រោះថាឡានគាត់អត់សូវជីកប្រមាណទេគាត់មានន័យគាត់ជីកតិចបំផុតខ្ចៅខ្ចងអីនៅក្ហមក្ហមឡើយហ្នឹងបងប្អូនមើលឆ្នាំ2004មកដល់ឥឡូវវារឿយយូរឆ្នាំដែរប៉ុន្តែប្រភេទឡាន OX331 នេះគឺជាប្រភេទឡានមួយមិនសូវវឹកវើនបាទឡានសណុកហើយបងប្អូនដឹងស្រាប់ហើយអ្នកដែលទិញ330ទៅជីកភាគច្រើនសបោគាត់មានជីវភាពរៀងធូរធារអញ្ចឹងទៅគាត់មិនវឹកវើនទេកម្រនៅស្រុកខ្មែរយើងកម្រនៅណាយក330ទៅរតាក់ស៊ីណាបាទមានមួយមួយប៉ុន្តែខ្ញុំមិនទាន់សូវបានជួបទេបាទមានក៏ប៉ុន្តែយើងមិនទាន់ជួបអញ្ចឹងណាប៉ុន្តែ330នេះ
គឺគេរៀងក្រាន់បើដែរគេមិនយុទ្ធរត់តាក់ស៊ីទេជីវភាពក្រុមគ្រួសារគេណាបាទអញ្ចឹងបើសិនជាបងប្អូនចង់បានប្រភេទឡាន OX330 បាទជាប្រភេទឡានស្អាតមកក្រោយអត់បុកអត់ប៉ះទឹកថ្នាំស៊ីនបាទបងប្អូនអាចទំនាក់ទំនងមកឲ្យឡានតែងឲ្យស្អាតម៉ាស៊ីនប្រអប់លេខគឺតនីឲ្យបងប្អូនណាបាទឥឡូវមកបងប្អូនទៅជួយមើលប្លុកម៉ាស៊ីនពីខាងមុខបន្តិចបាទកុំឲ្យថាខ្ញុំថាជាថាស្អាតស្អាតស្អាតបាទខ្ញុំនិយាយប្រាប់បងប្អូនថាស្អាតហើយគឺខ្ញុំថតឲ្យបងប្អូនមើលដើម្បីជាផុសតាំងជាសាក្សីទៀតបាទកុំឲ្យតែខ្ញុំចេះថាអញ្ចឹងណាបងប្អូនយើងទិញឃ្លាំងយើងអត់មានតុបតែងអស់នេះយើងអត់មានទេប៉ុន្តែអានេះគឺយើងមានតុបតែងឲ្យទាំងអស់បឹងលើអីឲ្យមកកំភ្លេបាទអានេះឯវ៉ាន់ឲ្យទាំងអស់ឡើយស្នាប់អីនេះវ៉ាន់មើលឲ្យទាំងអស់ឥឡូវមើលប្លុកម៉ាស៊ីនម្ដងណាបាទធានាជូនពីមុខនេះទាំងខាងឆ្វេងទាំងខាងស្ដាំទាំងធ្នឹមមុខធ្នឹមអីគឺมันមានប្រវត្តិបុកសំបីតែមិនតិចក៏គ្មានមានតែកឹតមិនតិចក៏អត់មានដែរបងប្អូនឃើញទេបាទថតយឺតយឺតដើម្បីឲ្យបងប្អូនបានមើលឃើញហើយបងប្អូនអាចផ្សាចុះផ្សាឡើងមើលតាមហ្នឹងមកបាទហើយខ្ញុំធានាឲ្យថាអត់បុកទៀតបាទអត់បុកទៀតហើយបងប្អូនមកដល់បាត់ហើយបងប្អូនអាចទេសួរម្ចាស់ឡានលេខទូរស័ព្ទខ្ញុំប្រមាណអាចទេសួរមកបាទក្រៃលោថាមើលឃើញបុកមើលឃើញអីហើយកាយលោខ្ញុំនិយាយកុហកនិយាយអីចឹងបាទបងប្អូនអាចទេហៅមកបាទព្រោះมันជាខ្លាំងណាស់ណាទេប៉ុន្តែបើសិនជាខ្ញុំមើលឃើញប៉ុណ្្នឹងថាអត់បុកហើយបើសិនជាវាគេមើលឃើញតែប៉ះទៀតវាមានតែរឿងចម្លែកមែនទេបងប្អូនបាទអញ្ចឹងធានាឲ្យបងប្អូនសាច់ដែកមុខក្រោយឆ្វេងស្ដាំលើក្រោមអត់បុកអត់ប៉ះអត់គីអត់អីទេណាបាទហើយមិនមែនថាយករឿងកាងអីបន្តិចបន្តួចមកនិយាយទេយើងនិយាយទីនេះយើងនិយាយចំពោះសាច់ដែកបាទនិយាយចំពោះសាច់ដែកបាទម៉ាស៊ីនប្រអប់លេខគឺរត់មកឆ្ងាញ់អត់មានអុកអត់មានអីទេម៉ាស៊ីនអត់មានធ្លាក់ហើយអត់មានអីទេហើយឡានតនីឲ្យបងប្អូនថាมันធ្លាប់បានដាក់ហ្គាសมันធ្លាប់ដាក់ហ្គាសទេគឺឡានស្អាតភ្លឹងតែម្ដងបាទហើយស្លាកលេខគឺស្លាកលេខល្អបាទស្លាកលេខឡើងបងប្អូនខ្ញុំគិតថាបងប្អូនសួរម្ចាស់ឡានទៅស្លាកលេខប្រមាណអីប្រមាណបងប្អូនសួរគាត់ទៅបាទនេះលេខទួណាបងប្អូនណាលេខទួបងប្អូនយកវាយកទៅឆែកជាមួយនឹងអូតូឆែកក៏បានដែរណាថាប្រវត្តិឡានធ្លាប់បុកធ្លាប់អីអត់មកម៉ៃស៊ីនមកពីស្រុកគេប្រមាណអីប្រមាណបងប្អូនអាចឆែកជាមួយនឹងបានបាទប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំមើលតែភ្នែកទេបាទបើបុកតែធ្វើគឺដឹង 100% តែម្ដងឲ្យតែធ្វើបាទមិនថាធ្វើនៅស្រុកគេមិនថាធ្វើនៅស្រុកខ្មែរបាទឲ្យតែយកមកធ្វើខុសពីការប៉ិតផោះក្រុមហ៊ុនបាទផោះក្រុមហ៊ុនបាទយកមកគឺដឹង 100% បាទហើយបើបងប្អូនមិននេះទេបងប្អូនអាចឆែកជាមួយនឹងសេវាកម្មអស់ប្រហែល 4-5 ដុល្លារបងប្អូនក៏ឆែកទៅមានលេខទូរស័ព្ទស្រាប់ដែលខ្ញុំថតឲ្យនៅក្នុងនឹងហើយស្រេចបងប្អូនយកវាឆែកទៅបាទហើយអរគុណណាស់បងប្អូនដែលបានតាមដានវីដេអូរបស់ខ្ញុំនេះតាំងពីដើមរហូតមកដល់ចប់ហើយចុងក្រោយនេះសូមជូនពរបងប្អូនសុខភាពល្អរស់ស៊ីមានបានតិចតិចចម្រុងចម្រើននៅក្នុងក្រុមគ្រួសារប្រកបមុខរបរអីឬគឺបានសម្រេចដូចបំណងបាទអរគុណសូមជម្រាបលា